បងប្អូនក្មេងចាំងបានអត់ឃើញផ្ទាល់ឡើយព្រោះណាអ្នកគ្រូព្រោះព្រោះចាអរគុណណាស់ខ្លាំងណាស់ខ្លាំងធ្លាប់តែលឺហើយអេបានដែរលើអបបានស្គាល់ឡើយអេអេអងអីឡើយហើយឃើញផ្ទាល់យាយអុកសោអើយផាអើយអានេះក៏រេមកបែបទៀតរេរបស់យាយសារ៉ាំប៉ាណាគាត់ច្រៀងប្រភ័យកុំឲ្យគេដឹងចាអ្នកគ្រូហើយអេងអើយអោណាស្មៅខ្ចីដីវាលអោបងអើអើយបងពពាឡាយភ្នំស្រួចអើយអានឹងរេរបស់យាយសារ៉ាំប៉ានេះមានពពាឡាយភ្នំស្រួចទេអូនអាអងយំហេអងអើយអងយំក្រលួចញ៉ែងអើយអោយំម៉ាអើយក្រលួចក្រលែកមើលទៅអើយភ្នំណាស់សំណោះហេបាទសំណោះលោកគ្រូអត់ដែរលឺទេគេញើទៅអោបងអើអើយបងស្ដាប់មកអោងាអើយបងម៉ែដូចជាអៀនអៀនស្រែកម្លះសោះទៀតក្មេងពេកអោណានៅលើអេអោងាកំពូលភ្នំអើងអើយអោងាអើយកុំយំខ្ញុំនឹកបងអើយណាស់ទៅនឹកសំសាគេបាត់ការីយន់សាចាពីបែបនោះមិញហ្នឹងបំភ្លៃដោយរំញោមអ្នកគ្រូសារ៉ាំប៉ផងចាចា